សូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលជួបតាមដានស្ដាប់ព័ត៌មានក៏ដូចជាជំរាបអំសែងផ្សេងតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះអាតមតឆាណែលខ្ញុំបាននាំមករំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីៗតកតងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអាតមតព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាសម្ដីមាសលោកអុកញ៉ាឌូឆៃថាស្លាប់ទៅយកលុយទៅមិនបានទេតែរកលុយបានធ្វើបុណ្យផង ដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងទៅនឹងលោកអុកញ៉ាឌូឆៃសូមប្រិយមិត្តតាមដានទស្សនាជាមួយនឹងអត្ថបទឆានែលខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយចុចសាប់ស្ក្រាបនិងឡាយឲ្យឆានែលខ្ញុំម្នាក់មួយផងចា៎ប្រិយមិត្តជាច្រើនបានទទួលស្ដាប់ចា៎ស្គាល់ក៏ដូចជាលោកអុកញ៉ាឌូឆៃ ដែលលោកគឺជាម្ចាស់ក្លឹបល្បីមួយនៅក្នុងស្រុកខ្មែរហើយក៏មានបងប្អូនជាច្រើនតែងតែឃើញពីសកម្មភាពរបស់លោកនិងភារកិច្ចរបស់លោកបានជួយដល់ជនទីទាល់ក្រជាច្រើនអ្នករហូតដល់ពេលនេះលោកនៅតែបន្តសកម្មភាពមនុស្សធម៌នេះជារឿយៗផងដែរលោកអង្គញ៉ាឌុងឆៃគឺតែងតែបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់លោក ពីសាដ៏មានការចាដ៏មានអត្តន័យជាច្រើននិងជារឿងរាវក្នុងសង្គមឬក៏ធ្វើមនុស្សធម៌គឺលោកតែងតែមានចាបានយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់បងប្អូនទាំងអស់គ្នាជានិច្ចដោយឡែកកាលពីពេលម្សិលមិញនេះលោកអុកញ៉ាបានបង្ហោះសារយ៉ាងខ្លីដែលធ្វើឲ្យបងប្អូនអ្នកគ្រប់គ្រងយ៉ាងចាំអ្នកគ្រប់គ្រងមានការរំភើបចិត្តយ៉ាងខ្លាំង ដោយលោកបានបង្ហោះសារថាស្លាប់ទៅយកលុយទៅមិនបានទេរកលុយបានធ្វើបុណ្យផងឌួងឆៃចាបន្ទាប់ពីបានឃើញសាររបស់លោកហើយក៏មានបងប្អូនជាច្រើនអ្នកពិតជាគាំទ្រនិងសារខាងលើនេះខ្លាំងណាស់មនុស្សគ្រប់រូបមិនអាចរស់នៅលើផែនដីនេះរហូតបានទេតែការខិតខំប្រឹងប្រែងរកលុយកាក់ គឺมันមិនមែនសម្រាប់ថាស្លាប់ទៅយកទៅជាមួយទេគឺសម្រាប់បំពេញតម្រូវការពេលដែលយើងនៅរស់នឹងឯងសំខាន់ទៀតគឺយើងមានលុយកាក់ទ្រព្យសម្បត្តិអាចមានសមត្ថភាពជួយដល់អ្នកទីទាល់ក្រក៏ដូចជាជួយដល់សង្គមផងដែរនេះគឺជារឿងសំខាន់បំផុតយើងមិនបានជួយដល់សង្គមហើយបើយើងគិតតែពីថាស្លាប់ទៅវិញមិនយកលុយទៅ ថែមទាំងធ្វើបាបដល់សង្គមទៀតគិតថាក្នុងចំណុចមនុស្សយើងម្នាក់ម្នាក់យើងជួយខ្លួនឯងឲ្យបានល្អប្រសើរគឺរាប់ថាជួយដល់សង្គមជាតិហើយចានេះគឺជារឿងរ៉ាវរបស់លោកអុកញ៉ាឌូឆៃចាដូច្នេះអត្ថបទព័ត៌មានតកតងទៅនឹងរឿងរ៉ាវក៏ដូចជាអត្ថន័យសម្ដីមាសរបស់លោកគឺមានតែប៉ុណ្ណឹង ដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីៗបន្តពីឆានែលខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សម្រាប់អត្ថបទព័ត៌មានមួយនេះឆានែលខ្ញុំសូមអរគុណនិងសូមគោរពលា